វ៉ាវទីបំផុតប្រាសាទនៃប្រទេសកម្ពុជារបស់យើងបានមកដល់លើផ្ទាំង LED ដែលមានតម្លៃ 2.3 ពាន់លានដុល្លារនៅឯសហរដ្ឋអាមេរិកបង្ហាញសម្រស់ដែលគ្មានគូប្រៀបឲ្យជនបរទេសរាប់ពាន់រាប់ម៉ឺនអ្នកទស្សនាថ្ងៃនេះនាងខ្ញុំជីមីបានមកទទួលយកនៅបទពិសោធន៍ screen ដ៏ធំជាងគេបំផុតនៅក្នុងពិភពលោកដែលមានតម្លៃ 2.3 ពាន់លានអនាគតនៃផ្ទាំងទស្សនីយភាពភាពយន្ត concert នានានៅលើពិភពលោកមួយនេះ ហើយទីនេះគឺជា The Sphere នៅ Las Vegas សហរដ្ឋអាមេរិកដែលថ្លៃសំបុត្រចូលក្នុងម្នាក់គឺមានតម្លៃចាប់ពី100ទៅដល់300ដុល្លារទៅតាមទីតាំងអង្គុយហើយនេះគឺជាទស្សនភាព The Sphere ពេលដែលអ្នកទាំងអស់គ្នាមើលពីខាងក្រៅពេលមើលក្នុងរូបឃើញតូចទេ តែពេលមកដល់ខាងក្រៅទើបដឹងថាធំខ្លាំងមែនទែនសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំជីមីនឹងនាំអ្នកទាំងអស់គ្នាចូលទៅកាន់នៅផ្ទៃខាងក្នុង The Sphere ខាងក្នុងគឺទំនើបខ្លាំងមែនតើលក្ខណៈដូចយើងឆ្លងភពទៅអនាគតកាលអញ្ចឹងហើយអ្នកទាំងអស់គ្នាដឹងនេះខ្ញុំជួបអ្នកណាអត់នេះខ្ញុំជួបនាងមនុស្សយន្តម្នាក់ដែលខ្ញុំជួបនៅឌូបៃលើកមុនហ្នឹងណាបងប្អូនប៉ុន្តែម្នាក់នេះរៀងលះបន្តិចចេះធ្វើសលាក់សឡក់កាច់កកាច់ស្រង់ហើយយើងក៏កំពុងតែដើរទៅរកទីតាំងអង្គុយរបស់យើងនៅក្នុងសាលមួយហ្នឹងគឺយើងអាចដាក់មនុស្សដល់ទៅ20000នាក់បងប្អូនអញ្ចឹងនៅក្នុងមួយ show មួយ show គឺមាន1ម៉ោងវាយតែម្នាក់100គឺ The Sphere អាចរកបានក្នុង1ម៉ោង20,000ដុល្លារហើយនេះគឺជាឯកសារដែលខ្ញុំមកមើលដែលនិយាយអំពីភពផែនដីយើងគិតថាវាគ្រាន់តែជាឯកសារភពផែនដីធម្មតាទេមែនទេចាខ្ញុំក៏គិតដូចអ្នកទាំងអស់គ្នាដែរតែមិនមែននោះទេវាគឺជាការរៀបរាប់អំពីការកកើតឡើងនៃភពផែនដីហើយគេឲ្យយើងមើលថាតើនៅលើផែនដីមានអ្វីខ្លះនៅក្នុងទឹកមានអ្វីខ្លះភាវៈមានជីវិតរាប់រយពាន់ម៉ឺនលាននៅលើភពផែនដីមួយនេះរស់នៅបែបណាធម្មជាតិធ្លាប់រីកដុះដាលបែបណាពីពេលមុនដែលមនុស្សកកើតនិងមុនដែលមានភាពរីកចម្រើនបែបនេះមុនដំបូងខ្ញុំមើលទៅខ្ញុំគិតថាអូវាគ្រាន់តែជាឯកសារសត្វឬក៏ឯកសារអំពីផែនដីទេតែអ្នកទាំងអស់គ្នាមើលកាន់តែជ្រៅទើបកាន់តែយល់គេនិយាយថាសត្វព្រៃសត្វសមុទ្រធ្លាប់មានជីវិតដ៏ល្អធម្មជាតិស្រស់ខៀវបំប្រងគ្មានការបំពុលដោយផ្សែងឬក៏ធាតុគីមីនានារហូតដល់ថ្ងៃមួយសភាវៈមានជីវិតមួយហៅថាមនុស្ស បង្ហាញខ្លួននៅលើភពផែនដីនេះមនុស្សបានបង្កើតរឿងរ៉ាវជាច្រើនដែលពីដំបូងមើលទៅដូចជាមិនប៉ះពាល់ដល់ធម្មជាតិទេនេះគឺជាសមិទ្ធផលរបស់មនុស្សសម័យមុនដែលជាការសាងសង់ផ្សារភ្ជាប់ជាមួយនឹងធម្មជាតិរហូតដល់ក្លាយទៅជាអច្ឆរិយវត្ថុដែលមានតម្លៃនិងមានអត្ថន័យមិនអាចផ្លាស់ប្ដូរបានបងប្អូនទាំងអស់គ្នាមកដល់កន្លែងនេះគឺខ្ញុំព្រុសសម្បុរខ្លាំងមែនតើតោះបន្តទៀតអញ្ចឹងគេថានៅពេលដែលមនុស្សចូលមកលើភពផែនដីដំបូងគឺគ្រប់យ៉ាងគឺល្អប្រសើរមនុស្សមានបញ្ញាវៃឆ្លាតខ្លាំងមែនតើដែលធ្វើឲ្យភពផែនដីនេះកាន់តែគួរឲ្យចង់រស់នៅភាពវៃឆ្លាតខ្លាំងពេករបស់មនុស្សពីមួយថ្ងៃទៅមួយថ្ងៃបានធ្វើឲ្យផែនដីមានរបួសមនុស្សបង្កើតផ្សែងពុលបង្កើតមហន្តរាយធ្វើឲ្យពិភពលោកមួយនេះឆេះឆាបរលត់រលាយហើយនឹងសម្លាប់សភាវៈទាំងអស់នៅលើពិភពលោកមិនថាសត្វមិនថាមនុស្សដែលបន្សល់នៅភាពទទេស្អាតហើយពេលនោះទោះបីជាមនុស្សចង់ស្ដាយក្រោយក៏លែងទាន់ពេលដែរនេះគឺជាឯកសារមួយដែលខ្ញុំមើលហើយខ្ញុំមានអារម្មណ៍ថាគេកំពុងតែឲ្យសញ្ញាអ្វីម្យ៉ាងមកកាន់មនុស្សជាតិអនាគតទៅពួកយើងទាំងអស់គ្នានឹងត្រូវជិះនៅយានមួយនេះដើម្បីហោះទៅកាន់ទីលំនៅថ្មីមួយទៀតរបស់យើងគឺជាភពក្រៅដែលនេះខ្ញុំមិនដឹងថាភពអង្គារឬក៏ភពព្រះច័ន្ទទេហើយគេបានប្រាប់យើងថាយើងត្រូវទុកពេលវេលាឲ្យផែនដីរក្សារបួសពីព្រោះពួកយើងជាមនុស្សនេះបានបង្ករបួសស្នាមឲ្យផែនដីច្រើនណាស់វ៉ាវមួយម៉ោងក៏បានបញ្ចប់ទៅហើយនេះគឺជាការទស្សនាមួយដែលខ្ញុំពេញចិត្តបំផុតក្នុងឆាកជីវិតមួយនេះនាងខ្ញុំនៅឯសហរដ្ឋអាមេរិកនេះកំពុងតែសប្បាយរីករាយនឹងការមើល show តែក្រឡេកទៅមើលបុគ្គលិកខ្ញុំនៅស្រុកខ្មែរវិញបងប្អូនទាំងអស់គ្នាចាំស្ដាប់សំឡេងបន្តិចណា ចាគឺថាផ្សារត្រី3មិនដូរទេបងប្អូនអើយគូអីវ៉ាន់ចេញច្រើនខ្លាំងមែនតែនដល់ឃើញអញ្ចឹងអាណិតបុគ្គលិកខ្លួនឯងធ្វើការដុតដៃដុតជើងទាំងថ្ងៃទាំងយប់ហើយខ្ញុំក៏សូមអរគុណអតិថិជនខ្លាំងមែនតែនដែលតែងតែគាំទ្រជាមួយផលិតផលរបស់នាងខ្ញុំដែលមានដូចជាចាហួយប៉េងប៉ោះគ្រីស្តាល់ដែលប៉េងប៉ោះគ្រីស្តាល់នាំចូលពីប្រទេសជប៉ុនដែលខ្ញុំប្រើខ្លួនឯងផ្ទាល់បានផលជាមួយនឹងលេលាបខ្លួនកំទេចមាសនិងសេរ៉ូមលាបខ្លួនកំទេចមាសរបស់យើងដែលលាយចូលគ្នាហើយគឺជួយឲ្យស្បែករបស់យើងគឺសចេញពីខាងក្នុងដោយគ្មានសារធាតុកាត់សារធាតុស្តេរ៉យសារធាតុបារ៉តអីទាំង ingredient ជឿទុកចិត្តបានបងប្អូនទាំងអស់គ្នាពីព្រោះខ្ញុំដើរក្រៅប្រទេសច្រើនខ្លាំងណាស់ហើយមិនដែលឃ្លុំទេតែស្បែករបស់ខ្ញុំនៅតែភ្លឺសផលិតផលរបស់ខ្ញុំនីមួយៗធានាគុណភាពទាំងអស់បងប្អូនប្រើប្រាស់ហើយគឺឃើញផលពិតពិតដូចជាក់ស្ដែងអតិថិជនម្នាក់នេះគឺគាត់មានបញ្ហាមុខជាំមុខរោលមុខមានស្នាមអុចខ្មៅមានស្នាមរុនរោមប៉ុន្តែក្រោយពីគាត់ប្រើប្រាស់ជាមួយនឹងចាហួយប៉េងប៉ោះគ្រីស្តាល់មកគឺស្បែករបស់គាត់គឺសចេញពីខាងក្នុងមកខាងក្រៅបំបត្តិនៅរាល់បញ្ហាស្បែក។ ឡុកស្បែកឲ្យសទន់ភ្លឺថ្លាដល់លំដាប់ DNA ជួយធ្វើឲ្យស្បែករបស់យើងបាត់ជាំបាត់អាចរុយទន់តឹងខ្ចីតែម្ដងនៅអាមេរិកនេះក៏ផ្ទុះការគ្រប់គ្រងជាមួយនឹងកាហ្វេរំដួលនេះដល់ហើយបងប្អូនអើយគឺហូបហើយគឺមានផលពិតពិតសម្រាប់អ្នកដែលគាំងគីឡូចាំពិសាណាបងប្អូនណាខ្ញុំខ្លួនឯងអត់សូវហ៊ានហូបច្រើនទេពីព្រោះស្រកខ្លាំងពេកស្រកលឿនពេកគឺជា Calla Lily Slim ឬក៏កាហ្វេរំដួលដែលគឺជាកាហ្វេដែលរំលាយខ្លាញ់ចាស់ប្លុកខ្លាញ់ថ្មីជួយឲ្យការបន្ទោបបងបានងាយស្រួលជាងមុនជួយដុតបំផ្លាញខ្លាញ់សម្រក់គីឡូបានយ៉ាងល្អនិងមានសុវត្ថិភាពអ្វីដែលសំខាន់ស្រកយឺតយឺតតែស្រកបានផលហើយស្រកឲ្យមិនឡើងមកវិញនោះទេឥឡូវនេះយើងកំពុងតែធ្វើ promotion មួយចាបងប្អូនទាំងអស់គ្នាអ្នកណាដែលចង់បានជាមួយនឹងចាហួយនិងលេឥឡូវនេះយើងមានជា set promotion ចាហួយ9កញ្ចប់លេ2កំប៉ុងតម្លៃពេញ169ឥឡូវនៅសល់តែ88ដុល្លារទេបងប្អូនទាំងអស់គ្នាហើយនេះគឺជាឈុតទី1សម្រាប់អ្នកដែលគាត់ចង់ប្រើប្រាស់លេច្រើនយកឈុតនេះឈុតទី2គឺមានលេ4កំប៉ុងមានសេរ៉ូមចាកំទឹកមាសមួយដបហើយខ្ញុំថែមជូនជាមួយនឹងចាហួយដល់ទៅ4កញ្ចប់បងប្អូនទាំងអស់គ្នាឈុតនេះ189នៅសល់ត្រឹមតែ88ដុល្លារទេរុះរាន់ឡើងណាបងប្អូនអ្នកអាមេរិកតាក់ទងមកខ្ញុំផ្ទាល់បានណាបងប្អូនណាខ្ញុំនៅអាមេរិកផ្ទាល់អញ្ចឹងតម្លៃគឺអាចធ្វើការ free shipping បានបើសិនជាបងប្អូនជាវកាន់តែច្រើនអញ្ចឹងសម្រាប់អ្នកនៅអាមេរិកអាចតាក់ទងខ្ញុំបាននេះខ្ញុំនៅឯចា Los Angeles ឬក៏ម្ដុំ LA នៅ California នឹងឯង។